លោកតាអើយលោកតាកូនចៅយកចេកយកមកលៀបមិនមិនសូមលោកតាកុំបកកែប្រកាន់កូនចៅអីលើកនេះកូនចៅមានតែចេកយកមកថ្វាយពេលចៅលែងមានម៉ាយចាំចៅយកមន់មកជូនតែចៅសូមផ្ដាំឲ្យហើយយកប្ដីណាសង្ហាសង្ហាលោកតាចឹងចៅលាហើយលោកតាបងចុះទៅស្គីចុះយ៉ាសំដីខ្លាំងណាស់ណោះនាងឯងមិនខ្លាចខ្មោចទេអ្ហ៎ខ្លាចអីខ្មោចថ្ងៃអត់ចេះថ្ងៃចេះក៏ខ្មោចចេញមកបានដែរមិនគួររ៉េបងជឿងញៀមមកយើងមកមកកត្រក់ជាងអញទៀតចាណណាថាខ្ញុំមកស្អាតថាអញនៅដើមពោះវាអាក្រក់ហើយនាងឯងនៅដើមណាដែរយើងនៅដើមចេះហេឡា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 អឺអញមនុស្សឈួតតបកាន់ឆ្លោះមួយវាមកងៅហាអោយចេញអញវិញដើម្បីកុំអោយខកខានការទស្សនាវីដេអូថ្មីៗរបស់ពួកយើងសម្រាប់ទូរស័ព្ទដៃសូមចូលទៅកាន់ Channel YouTube របស់ពួកយើងសូមចុច Subscribe និងចុចសញ្ញាកណ្ដឹងនោះលោកអ្នកនឹងឃើញពាក្យលើអេក្រង់បញ្ជាក់ថា You get all notification សម្រាប់កុំព្យូទ័រសូមចុចលើ Subscribe និងចុចលើសញ្ញាកណ្ដឹងនោះលោកអ្នកនឹងឃើញពាក្យបញ្ជាក់ថា You get notification ជាការស្រេចការចុច Subscribe របស់លោកអ្នកគឺជាការលើកទឹកចិត្តដល់ពួកយើងអរគុណសម្រាប់ការគាំទ្រ